រឿងជីវៀងការខ្ជះខ្ជាយនៅទីព្រះបរមរាជវាំងនៃនគរតកសិលាមានសួនឧទ្យានដ៏ល្អប្រណិតមួយដែលព្រះរាជាទ្រង់តែងសពព្រះហឫទ័យយាងមកក្រសាលនៅក្នុងសួនក៏មានស្វាមួយហ្វូងធំរស់នៅជាសុខសប្បាយមាណពឯកាជាអ្នកថែសួនបានចងមិត្តនឹងស្ដេចស្វាដែលតែងចុះមកលេងនិងជួយយកអាសានាយខ្លះខ្លះក្រាន់បានជាគ្នាថ្ងៃមួយជាថ្ងៃប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីមាណពមានចិត្តចង់ទៅផ្ទះជួបជុំគ្រួសារនិងគូសង្សារដែលបានបែកឃ្លាតឃ្លាតាំងពីខ្លួនចូលមកប្រកបការងារជាអ្នកថែសួនក្នុងព្រះបរមរាជវាំងក៏តាំងនិយាយចរចានឹងស្ដេចស្វាថាគ្នាចង់ទៅលេងផ្ទះក្នុងពេលចូលឆ្នាំសំឡាញ់ឯងនិងបរិវារជួយដងទឹកស្រោចផ្កាជួគ្នាពេលគ្នាមកនៅនេះផងតើបានទេគ្នាទៅតែ3ថ្ងៃប៉ុណ្ណោះស្ដេចស្វាក៏តបថាការប៉ុណ្ណឹងសំឡាញ់ឯងកំព្រួយរឿងស្រោចផ្កាគ្នានឹងបរិវារសូមធានាមាណពត្រេកអរណាស់នាយពន្យល់ពីវិធីដងទឹកដើម្បីស្រោចផ្កាដល់ពួកស្វារួចរាល់កាលណាក៏ចោយត្រាចាក់ចេញពីសួនឧស្យានដោយមានហ្វូងស្វាតាមជួនដំណើរនិងស្រែកជូនពរយ៉ាងអឹងកងផងនោះវេលាសាយតកាលចូលមកដល់ពពុស្វានាំគ្នាស្រវាយកធុងទៅដងទឹកមកស្រោចផ្កាឲ្យវារីកស្គូស្គីរំពេចនោះស្ដេចស្វាស្រាប់តែស្រែកថាវើយអពុបរិវារយើងត្រូវជួយសន្សំទឹកមាណពដូច្នេះយើងត្រូវដកដើមផ្កាមើលឫសវាសិនបើឫសវាវែងយើងស្រោចទឹកឲ្យច្រើនបើរឹសវាខ្លីយើងស្រោចតិចបានហើយធ្វើដូច្នេះទើបយើងមិនខ្ជះខ្ជាយទឹកឥតប្រយោជន៍រីពួកបរិវារស្វាដែលធ្លាប់តែស្ដាប់បញ្ជាស្ដាច់ដោយមិនចាំបាច់គិតពិចារណាអ្វីច្រើនក៏នាំគ្នាស្ទុះព្រុះទៅដកដើមផ្កាតូចធំដើម្បីវាស់វែងមើលឫសហើយស្រោចទឹកតិចច្រើនទៅតាមនោះយ៉ាងប្រយ័ត្នប្រយែងបំផុតចៃដនអ្វីមានតាចាស់ម្នាក់ដើរមកឃើញក៏ស្រែកថាណែអាពួកស្វាម្ដេចក៏នាំគ្នាដកដើមផ្ការបស់ព្រះមហាក្សត្រលេងជាល្បែងដូច្នេះពួកស្វាក៏ស្រែកតបវិញថាណែតាចាស់កុំស្ដីតែផ្ដាសពួកយើងដកដើមផ្កាមើលឫសវាវែងខ្លីត្រឹមណាដើម្បីស្រោចទឹកឲ្យសមស្របទៅតាមនោះទេតើនេះជាព្រះបញ្ញាញាណដ៏ភ្លឺស្វាងរបស់ព្រះរាជាយើងដើម្បីជៀសវាងការខ្ជះខ្ជាយទឹកឥតប្រយោជន៍តើឯងគួរខំរៀនសូត្រតាមទៅក្រែងផុតពីខ្លៅតាចាស់ហួសចិត្តហើយក៏លន់មាត់ថាអោអនដរធានហើយអញបើនេះជ
ាបញ្ញាញាណដ៏ភ្លឺស្វាងរបស់អ្នកជាស្ដេចចុះអ្នកស្វាជាបរិវារតើមានបញ្ញាដល់កម្រិតណាដែរពុទ្ធោអើយឲ្យឯងខំរៀនសូត្រតាមផង